ជំរាបសួរបងប្អូនអរគ្នានេះជាសួនផ្កាមុខបណ្ណាល័យមានផ្កាមានដើមខ្នុរទៀតណានេះគេហៅសួនផ្កាមុខបណ្ណាល័យបងប្អូនហើយមានតាំងរូបព្រះពុទ្ធរូបហ៎ព្រះអង្គសមាធិព្រះអង្គឲ្យអភ័យនិងព្រះអង្គបិណ្ឌបាតគោចបិណ្ឌបាតនេះសួនមួយចំហៀង ហូបកន្លែងព្រះអង្គឲ្យអភ័យដល់សពសត្វទាំងឡាយទាំងពួងនេះរូបព្រះអង្គបិណ្ឌបាតកោចបិណ្ឌបាតនោះនេះក៏រូបព្រះអង្គកោចបិណ្ឌបាតដែរខាងនេះជារូបព្រះអង្គសមាធិនេះជាសួនផ្កានេះមួយមួយស្អាតមែនតើដើមផ្កានេះប៉ុន្តែដាំអត់ទាន់ពេញកន្លែងខ្លះមើលពីនោះក៏ស្អាតដែរចឹងទៅអាគៀកព្រះអង្គរូបព្រះអង្គហើយ អាសួនផ្កានេះមួយមួយនេះជារូបមើលខាងខាងមុខមកវិញក្នុងវត្តក៏ស្អាតមានអីសួនផ្កានេះមួយមួយ ហ្នឹងហើយបងប្អូនបើពេញចិត្តនិងស្រឡាញ់វីដេអូបងប្អូនជួយ Subscribe ម្នាក់មួយម្នាក់មួយដើម្បីជាកម្លាំងចិត្តធ្វើវីដេអូបន្តទៅមុខទៅទៀតសូមអរគុណ។